អនកាយគ្រប់សម្ដេចលោកជំទាវជាទីគោរពអាយដាមលោកជំទាវលោកលោកស្រីទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីកម្មវិធីចាប៉ីដងវែងអាស៊ីអេគ្នេមានកិត្តិយសបានវិលមកបម្រើអារម្មណ៍ទូរទស្សនិកជនក៏ដូចជាពុកម៉ែបងប្អូនសាជាថ្មីតាមពេលវេលានិងម៉ោងដដែលកម្មវិធីចាប៉ីដងវែងអាស៊ីអេគ្នេតែងតែលើកយកនូវការបកស្រាយចាប៉ីដងវែងពីសំណាក់សិល្បករក៏ដូចជាសិល្បករនីចាប៉ីដងវែងទាំងជើងចាស់ក៏ដូចជាសិល្បករសិល្បករនីចំនួនក្រោយដែលប្រកបទៅដោយទេពកោសល្យនៅក្នុងការសម្ដែងចាប៉ីដងវែងយកមកចែកជូនលោកអ្នកក៏ដូចជាពុកម៉ែបងប្អូនបាទរីករាយស្ដាប់និងទស្សនាកំសាន្តជាពិសេសជាមួយនឹងប្រធានបទដែលប្រកបដោយខ្លឹមសារនៅក្នុងការអប់រំចែកជូនលោកអ្នកបានទស្សនានិងបានស្វែងយល់នៅក្នុងសារទាំងអស់នេះដូច្នេះនៅក្នុងសប្តាហ៍នេះដែរសូមលោកអ្នកទាំងអស់គ្នាជួបជាមួយនឹងលោកម៉ាមឿននិងអ្នកស្រីសមាលីជាមួយនឹងប្រធានបទមួយដែលស្ដីអំពីការគ្រប់ច្បាប់ប្រវត្តិចាថាតើការគ្រប់ច្បាប់ប្រវត្តិនេះមានអ្វីខ្លះសូមលោកអ្នករីករាយស្ដាប់និងទស្សនាដូចតទៅសម្ពុទ្ធណាណាក្នុងត្រៃភពទំរានកម្មដ្ឋានក្រំពូមលុបចិត្តខ្ញុំគោរពនមស្ការសកាទៅប្រចំចក្រពិនរិនរិទ្ធជាម្ចាំងជីវិតលើសេរសាយព្រះអង្គជាគ្រូសាក់ស្ដាចារមនុស្សទេវតានឹងអិនព្រំបើចង់ត្រៃបណាប់នឹកគុណមេត្តាបៃតាពពបការីលោកគ្រូសិល្បៈចម្រៀងជប៉ៃដែលលោកចាប់ដៃហើយឲ្យធေါ်បើចឹងខ្ញុំសុំសាទររំលឹកនឹកគុណដល់ប្រពៃមានតាំងពីលោកគ្រូវាយប្រាជ្ញួនលោកគ្រូឈិនឈៀងលោកគ្រូទូចលៀងតាបថៅដៃព្រមទាំងក្លុយដីជាកោម8អ្នកជាបៃពីបុរាណម៉ែហើយអ្នកម្ដាយអើយអូនពីរូណាគឺអ្នកថែរសាមិនឲ្យឃ្លាតឆ្ងាយចំណាយការពីជាតិវប្បធម៌នៅប្រពៃបើចឹងម៉ែហើយជួបនឹងកូននៅសៀតស្ងាត់សូនហើយអ្នកម្ដាយថ្លៃមើលឥឡូវរៀបរាប់យ៉រដោយខ្លីៗតាអ្នកម្ដាយសំណោះគេទេសំណោះកូនអើយ
តរៀបមេរពីអតីតកាលមើលម៉ែដំណាលប្រាប់កូនមកចោះព្រោះកូនអីនេះវិញនៅកំឡោះមិនទាន់ដឹងសោះគេរឿងពីអតីតកាលចម្រៀងអាយ៉ៃចម្រៀងចបៃបើចឹងរៀបរាប់ប្រាប់កូនផងកុំឲ្យកន្លងសັບនិស័យបើចឹងបបិទ្ធអ្នកមកដៃថ្លៃលោកលីស្ដែងស្ដីបន្តិចអើយចុះកាអាយ៉ៃអើមិនអីទេតោះចុះស្ដែងស្ដីប្រាប់កូនកំឡោះបបាត់ការពីឯម៉ែសរាំងម៉ែនឹងចិញ្ចឹមឲ្យកូនរស់ដល់ពេលម៉ែបាយសង្ឃីខាទៅកូនស្រីឯនេះក៏ចិត្តស្មោះណាអើងប្រាប់ឲ្យអស់ប្រម៉ែរៀបប្រាប់នឹងឲ្យអោយអំបុកតែទឹកផ្លែកម៉ៃជ្រុកមកក្រោមពេលបាយគ្នានឹងឲ្យកូនហើយក៏ទៅផ្ទះយើងនៅតាពាំងទៀមបងមីយើងចេញតែបីថ្ងៃអើងអើងកាលណាម៉ែនឹងឲ្យកូនខ្ចីម៉ៃហៅតម៉ែអើយម៉ែកុំអើទៅអីចាំមីកូនស្រីផងមកអីទេយើងចេញតែ3ថ្ងៃបាច់យោវ៉ាន់ទេអើលោកបងអើអើងអើគិតទៅជួយចាត់ពេកកន្លោកអេតាំងឲ្យពីជំនាន់ណតៃហើយកូនម៉ែទាំងគេតាំងណាយើងរៀបរាប់ពីទៅយូរខ្លាំងណាស់នេះជាប្រវត្តិសាស្ត្រពងសាវតាអេយដូចជាពាក្យពេចន៍នៅគ្រូបានវិចារប្រាប់មួយម៉ឺនអ្នកជបៃអំពីពងសាវតាខ្លះខ្លះចម្រៀងជើងចាក់ផ្នែកជបៃខ្ញុំបានយល់សពអត្តន័យអត់មានខ្វះអ្វីនៅខ្លឹមសារបើចឹងដល់ឲ្យពេលដល់វេលាដេញដោគ្នានៅវិធានបាត់អើយបើចឹងរៀបចំឲ្យម៉ត់ទៅចាត់សង្ខេបនៅអត្តន័យបើអ្នកគ្រូកើតសង្ការអសួរតណាម្នាក់ជាបៃអត់អីទេចាចាំទូបើចង្អើយចាប់ខ្លឹមសារអត្ថន័យអេយចង់សួរពីអីក៏សួរចោះកើយអាយ៉ាយអាអ្នកគ្រូឲ្យសួរកូនកំឡោះកើយអើ
ិតណាដែលមានហើយការគូសំនួរជ្រៀងទៅក្រៃលោវាមិនចំអត្តន័យកូនហើយកូនចេះងីពិតប្រកាសសូមកូនបងប្រែប្រាប់ម៉ាក់យាយកូនមើលណាខ្ញុំសួរអើយអ្នកស្ដីអ្នកចាំស្ដាប់ផ្លែខាងស្រីនឹកសង្ស័យសួរឲ្យឆ្លើយសួរតែយើងទាំងអស់គ្នាត្រូវគោរពច្បាប់បញ្ញាប់យើងប្រាប់ខ្ញុំមិនផងតែមាននីគោលបំណងអ្នកហើយនំបងនឹងដូនស្រីបើខុសត្រូវមកដាច់មកដាសូមស្មានសង្ហាអ្នកដាច់ជាបៃបាទខុសហើយលោកឲ្យយើងគោរពច្បាប់ទាំងអស់គ្នាណាប្រថ្លៃសូមមានអត្តន័យណាយរៀបរាប់ប្រាប់ស្រីផងអើយបូកែអាយខ្លាំងណាស់បូកែណាស់លោកអើយបបហែរដេញជាបៃអើយកំឡោះណាស់បដេញចឹងហើយមុខមាត់ក៏ស្រស់ងីបោះតំណើញែកញក់បែបញ៉ាំញោមស្រីស្រីឃើញហើយលួយស្រឡាញ់បាត់ថាជាម៉ែទេឬក៏ប្អូនបងអើយឥឡូវសួរហើយប្រុងបងអើយប្រុងបងទីបងបងខ្ញុំមានបំណងហៅច្រឡំហើយតែមើលណាយអើយខ្ញុំសួរសំដីឲ្យម៉ែឆ្លើយអើយហៅបងកុំអីដែរសិល្បៈអស់អាយ៉ាចាស់ហៅកំឡោះថាបងបងអើបើច្រឡំធ្វើម៉េចនុយនុយហើយនាងសាច់ជួយដូចប្រកងហើយលើបានជួបគ្នាម្ដងខ្ញុំអីណេះក៏ពេញបន្តីគោរពចាត់ទុកគួយដូចម្ដាយយើងឲ្យពីកាត់មកពីឆ្ងាយឥឡូវសាក់សួរនៅអត្តន័យបាញ់នេះសិល្បៈគេលេងសើចអញ្ចឹងទៅចុះហើយបងប្អូននៅសពបរោះកុំតន់ចាប់ឋានៈអ្នកជ្រៀងជាបៃឥឡូវដេញដោលនៅឲ្យខ្លឹមសារបានជ្រាបច្បាស់នៅអត្តន័យអ្នកគ្រូក៏បានឲ្យលោកលីហើយយើងទាំងងាយប្រុសស្រីនាំគ្នាគោរពច្បាប់តើច្បាប់នឹងសំខាន់យ៉ាងណាមានមេត្រាមានក្រមក្រិតទេអើយអើយយាយបើតាមយើងពិនិត្យមានណាយរដ្ឋសភាមានព្រឹទ្ធសភាដល់ប្រពៃស្ថាប័នណាយបង្កើតច្បាប់ឲ្យប្រជារាស្ត្រអនុវត្តទាំងប្រុងទាំងស្រីបើចឹង
ច្បាប់នេះជាក្រិតក្រមជាវិធានជាគោលការណ៍សម្រាប់មនុស្សគ្រប់រូបាដែលកើតមកក្នុងនេះលោកីយើងកើតមកជាមនុស្សកាយកាលណារួមរួមគ្នាគោរពច្បាប់ឲ្យបានប្រពៃយើងច្បាប់នេះល្អនប្រពៃឲ្យយើងដើរតាមគន្លងមួយដ៏ត្រឹមត្រូវយើងមានច្បាប់រដ្ឋច្បាប់សាសនាមានច្បាប់ជាតិច្បាប់អន្តរជាតិណាមានច្បាប់ប្រពៃណីចាអូចាំហើយរដ្ឋរដ្ឋសភាព្រឹទ្ធសភានឹងដល់ប្រពៃបានចែងច្បាប់ដើម្បីឲ្យមនុស្សគ្រប់រូបាកាត់មកឲ្យយើងមានសិទ្ធិគោរពពេលច្បាប់គ្រប់អាត្មាខែ6យើងបោះឆ្នោតទេតែប៉ុណ្ណាគុំៗអើយចាច្បាប់នេះសម្រាប់តម្រង់ត្រូវសូមតម្រង់ផ្លូវឲ្យបានណាយល្អអស់ចាមនុស្សគ្រប់រូបាត្រូវតែដឹងឲ្យហើយអនុវត្តអីបំបានមកចាត់ទៀងឲ្យត្រង់ហើយឧទាហរណ៍ដល់យើងបើមិនគោរពច្បាប់បាយកាលណាប្រទេសជាតិណាយនឹងវេទនីហើយយើងគ្រប់រូបបានឹងសិនខ្សៃនេះបើចឹងយើងត្រូវតែគោរពច្បាប់ដើម្បីឲ្យមានការអភិវឌ្ឍទាន់សម័យមានច្បាប់បាយត្រឹមត្រូវប្រទេសជាតិនឹងក៏រុងរឿងមានការអភិវឌ្ឍនឹងល្អសឿងរុងរឿងដល់ប្រពៃហើយយើងមានសន្តិភាពបាយមានសន្តិសុខនេះដោយសារគោរពច្បាប់បានល្អប្រពៃដូច្នេះកាយយើងទាំងប្រុសកាយស្រីកុំធ្វើឲ្យអវៈអវ័យដែលជាអំពើបំពាននឹងច្បាប់ញ៉ាកាត់មកត្រូវរៀនសូត្រចេះគីដឹងថ្លែងថ្លឹងអាក្រង់ល្អអេអេអើណាអំពើស្មោះសរគេហៅថាការគោរពច្បាប់ហើយយើងទាំងប្រុសស្រីអំពើណាអំពើអាក្រក់អានឹងល្មើសច្បាប់ហើយកុំប្រព្រឹត្តអីដូចជាយើងហើយធ្វើបាត់ណាបាត់ណីមិនល្អប្រពៃបានតែល្មើសច្បាប់បាប់នឹងត្រូវតែគោរពគេចែងមកមានសពគ្រប់ត្រូវតែគោរពទាំងអស់គ្នាឧទាហរណ៍ច្បាប់ចរាចរណ៍ចេះទេចុះណាហើយកូនចាកុំឲ្យយើងបើកបបផឹកស្រាឲ្យស្វឹងទៅបើកបបបុកគេបុកឯងងាប់ពេញទឹកពេញដីណែគេឲ្យយើងជីកកំវាគ្នាពេលណាកុំប្រកាន់ល្បឿនហួសល្បឿនកំណត់អីគេឲ្យយើងចេះគោរពច្បាប់ចរាចរណ៍បានន័យតែចេះគោរពជីវិតខ្លួនឯងជីវិតអ្នកនតីនេះគាត់ទៅលើកយកដោយខ្លីៗឧទាហរណ៍ច្បាប់ចរាចរណ៍បើគេឲ្យយើងពាក់មួកសុវត្ថិភាពយើងត្រូវពាក់បើគេឲ្យយើងបត់ឆ្វេងត្រូវបត់ឆ្វេងបត់ស្ដាំត្រូវបត់ស្ដាំមានភ្លើងសញ្ញាជាចំណាំបើចឹងគេចាញ់សពគ្រប់ពេញនៅសំដីច្បាប់ម្យ៉ាងទៀតអ្នកច្បាប់នឹងគឺការពារជនទាំងប្រុសស្រីបាប់ជួញដូរមនុស្សតែគេហាមតែមិនអោយជួញដូរមនុស្សហ៊ានតែជួញដូរជាប់គុកទាំងថ្ងៃបើ
ចឹងច្បាប់ជាមាគាមួយដល់ប្របីហើយសាទៅជនទាំងប្រុសស្រីយើងគួរតែប្រណិប័តតាមបើយើងនិយាយរឿងច្បាប់ច្រើនខ្លាំងណាស់អើយអើយជិះរឿង3យប់3ថ្ងៃក៏មិនច្បាស់មិនអស់គេនៅសំដីអាយើងគ្រាន់តែសង្ខេបតែមានច្បាប់រាប់ច្បាប់សាសនាព្រះសម្មាសម្ពុទ្ធញាណញីថាឲ្យយើងហើយជាពុទ្ធបរិស័ទទាំងប្រុសស្រីអេថាតាមិនថាយីបរោះស្ត្រីគ្រប់រូបាត្រូវតែផ្ចិតទីផ្ចង់ធ្វើទៀនរសាសិលត្រូវកូនសិល5សិល8ធំត្រូវសម្អាតទីអស់មន្ទិលលះកាត់មច្ឆរិយៈសេចក្តីកំណាញ់យើងត្រូវតែផ្ចិតផ្ចង់តម្រង់ស្មារតីលោភៈទុសៈមោហៈយើងកុំប្រព្រឹត្តអីបើយើងដើរតាមគន្លងព្រះជិនស្រីសុខសួស្តីទាំងអស់អើយគ្នាយើងមានច្បាប់ជាតិអន្តរជាតិច្បាប់សាសនាអេច្បាប់រដ្ឋធម្មនុញ្ញយគូលការដែលយើងគួរបនិបត្តិគោរពមកបានរាល់ថ្ងៃយើងមានទំនៀមទម្លាប់កើតមកជាកូនខ្មែរអ្នកថែហើយប្រពៃណីបើចឹងហើយសាទៅជនបរោះស្ត្រីជាពិសេសយុវវ័យយើងហើយត្រូវលោកលីការពីហើយគោរពច្បាប់យើងជៀងឲ្យឆ្ងាយពីគ្រឿងញៀននេះអេបើដឹងតែនឹងវាខូចខលហើយយើងកុំបំពេញឬដឹងតែភ្លើងឲ្យចូលក្តៅហើយយើងត្រូវតែជៀសឲ្យបានឆ្ងាយបើចឹងប្រមុខរិច្រដ្ឋាភិបាលល្អទៅកាលហើយលោកបានបង្កើតច្បាប់មានរិទ្ធរដ្ឋសភាមានព្រឹទ្ធសភាដល់ប្រពៃហើយសាទៅជនកម្ពុជាយើងទាំងប្រុសស្រីបើគួរតែគប្បីគោរពច្បាប់ជាគោលការណ៍ក្រិតក្រមអេប្រទេសកម្ពុជាយើងស័ក្តិសមដែលមានឋានៈដឹកនាំដល់ប្រពៃពុទ្ធសាសនាជាបាវចនាជាសាសនាព្រះមហាក្សត្រមហាមានន័យដូច្នេះកាយយើងគួរលោកលីទាំងងាយបងប្អូនទាំងប្រុសស្រីទាំងអ្នកជាបីគួរតែគោរពមកត្រូវកូនតែគោរពច្បាប់គោរពច្បាប់មានបើចឹងបើយើងនៃសេចក្តីពីច្បាប់នឹងទលំទលែងណាស់អេណាណាល្មើសច្បាប់នឹងចូលគុកហើយខានចាស់ក
ុផ្ដេសបើផ្ដាខុសគេខុសឯងក្នុងសង្គមមិនល្អអ្វីបើចឹងមានច្បាប់ជាគូលោកាសម្រាប់អនុវត្តទាំងតានឹងយាយវាទាំងបរកីទាំងស្ត្រីកុមារាកុមារីក៏មានច្បាប់មកខ្ញុំរៀបរាប់តែប៉ុណ្្នឹងឲ្យថ្លែងថ្លឹងដូចខ្លីខ្លីអេមនៈពីគ្រូជំរៀងយបៃចង់បន្ថែមនៃកលែកណាឬមួយចង់បញ្ចេញនៅបាត់តាវិរុសអស់ចាជូនពលោកតាជូនពលោកយាយបើចឹងដាក់បកងក្អែកបន្តិចទៅចោះដើមបីគោរពលាលោកប្រុសស្រីអូខ្ញុំបាត់បុរាណចាមើលកងអើយគុំសំកុកចាំបងអែមអីលោកលីបន្តិចអើយទៅអោណាបងកងបងកងកងក្អែកញ៉ាយអីក្អែកញ៉ាយក្អែកញ៉ាយបងកងកងក្អែកញ៉ាយសំណោះបាយទៀកអាយក្ណោយកោយអោណាបាយគ្នាអើយបាយគ្នាអោយូហើយបកកកក្អែកអើយអ្នកទៅទុំម៉ាយតនំណាអីអោរណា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 ក្អែកអើយបកកកក្អែកអើយអ្នកទៅទុំម៉ាយតនំណាចាស់ជាការពិតណាស់យើងប្រកាសជាដឹងហើយថាទោះបីជានៅក្នុងសង្គមគ្រួសារតូចមួយឬក៏នៅក្នុងសហគមន៍បណ្ដាក្រសួងស្ថាប័នឬក៏ក្រុមហ៊ុនផ្សេងៗក៏ដូចជាប្រទេសតូចធំក៏ដោយគឺត្រូវតែមានច្បាប់ដើម្បីឲ្យមនុស្សគ្រប់គ្នាដែលរស់នៅក្នុងនោះជាអ្នកគ្រប់និងប្រតិបត្តិដើម្បីជាការដឹកនាំនៅផ្លូវជីវិតដើម្បីឆ្ពោះទៅរកអ្វីដែលល្អដូច្នេះហើយតាមរយៈនៃប្រធានបទទាំងអស់នេះជឿជាក់ថានឹងបង្ហាញជូនឲ្យលោកអ្នកបានជ្រាបតកតងទៅនឹងអ្វីដែលជាច្បាប់របស់ប្រទេសរបស់យើងចាស់ជឿជាក់ថាលោកអ្នកនឹងរួមគ្នានៅក្នុងការគ្រប់ច្បាប់ដើម្បីធ្វើឲ្យប្រទេសយើងក្លាយទៅជាប្រទេសមួយដែលមានការអភិវឌ្ឍជាពិសេសការរស់នៅប្រកបដោយសុខសន្តិភាពនិងបង្ហាញពីសុជីវធម៌នៅក្នុងការរស់នៅសម្រាប់ប្រជាជនកម្ពុជារបស់យើងផងដែរកម្មវិធីចបៃដងវែងអាស៊ីគ្នាក៏បានឈានចូលមកដល់ទីបញ្ចប់សូមគោរពតាមអរគុណយ៉ាងជ្រាលជ្រៅណាស់ចំពោះការយកចិត្តទុកដាក់តាមដានទស្សនារបស់អស់លោកអ្នកតាំងពីដើមរហូតមកដល់ពេលនេះសូមទូរទស្សនិកជនប្រកបតែសេចក្តីសុខសុភមង្គលគ្រប់ក្រុមគ្រួសារក្នុងពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណនិងសូមគោរពលា